អាស្រមលោកគង់នៅក្រមពើងថ្មទុកភូមិត្បែងនេះកន្លែងក្បែរទីធ្លាក់មិននិយាយទៅរំពងអីទេអត់ឃើញហងនឹងគ្វេងចាស់នឹងកលោះនឹងកមុំកូនអ្នកកូនកូនកូនមិនលោមកស្ងាត់ទូលឹងនៅប៉ានេះមិនទេតាគាត់កំពុងទៅបានសម្រាប់បើអេកឡូលោកកំពុងសមាធិខ្លាញ់ខាងលោកមលងកំពុងសមាធិនេះបាទតាគាត់ឲ្យក្រាគំពុងលៀនឯងគុំសុខសប្បាយ